Look at the gamely. Chinet Srao, Chirio, Kanka, Api Watson Kum. Nung Chinet be pit in your bay, chip and that day. Dow Chim Night Pill, Ping Muchi would choke time to roll a hot nung no time mullet hand of Borot. Ching little did look gamely, then chat took loon touch him and do some mind net, Munjong Aoki how look, tab and the nutty. Knong some name, way about look, can no minchibit. Look answer send a little Facebook about look tie. Car out lum tone, tie mean secret cool co op. ដោយជាស្រូវដែលអោនដាក់ក្របអញ្ចឹងដែរដូចនេះការប្រើពាក្យតាយាយអ៊ំពូមីងបងប្អូនកូនក្មួយជាការប្រសើរដែលត្រូវតែរក្សាលោកបណ្ឌិតកែមលីលើកទឹកចិត្តឲ្យហៅលោកតាអ៊ំពូមីងបងឬប្អូនទៅតាមអាយុជាការប្រសើរពីព្រោះលោកគ្រាន់តែជាមនុស្សសាមញ្ញម្នាក់ប៉ុណ្ណោះគ្មានតួនាទីគ្មានឋានៈអ្វីក្រៅពីការងារសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមនោះទេ លោកសន្យាថានឹងបន្តរស់នៅជាមនុស្សសាមញ្ញដូចជាបំណងប្រាថ្នារបស់លោកមិនខុសពីអ្វីដែលលោកសរសេរបែបនេះលោកកែមលីតែងតែរក្សាភាពសាមញ្ញរបស់លោកពេលចុះមូលដ្ឋានជួបជាមួយនឹងពលរដ្ឋឬធ្វើការស្រាវជ្រាវអំពីបញ្ហាសង្គមដោយពាក់តែស្បែកជើងប៉ាតានិងពាក់អាវយឺតហើយបើអ្នកភូមិទទួលទានអ្វីលោកក៏ទទួលទានអាហារទាំងនោះដោយអ្នកភូមិដែរការដែលលោកដើរស្ទើរគ្រប់ច្រកលហកដើម្បីស្រាវជ្រាវ ដែលការងាររបស់លោកជាអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមផងនោះនាំឲ្យមានការវិភាគដ៏ប្រព័ន្ធផ្សព្វផ្សាយងាយស្ដាប់ងាយយល់និងបង្ហាញពីបញ្ហាពិតៗរបស់ពលរដ្ឋដែលលោកជួបប្រទះប្រចាំថ្ងៃក្រៅពីនេះលោកកែមលីជាបុគ្គលដែលមានបទពិសោធន៍ការងារច្រើនដូចជាលោកធ្លាប់ធ្វើការបម្រើនៅក្រសួងសុខាភិបាលកាកបាទក្រហមក្រុមហ៊ុនឯកជននិងអង្គការក្រៅរដ្ឋាភិបាលធំៗដូចជា កម្មវិធីអភិវឌ្ឍន៍នៃអង្គការសហប្រជាជាតិឬហៅកាត់ថា UNDP វិទ្យាស្ថានជាតិដើម្បីប្រជាធិបតេយ្យ NDI មូលនិធិសហប្រជាជាតិដើម្បីកុមារ UNICEF និងទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិ USAID ជាដើមលោកធ្លាប់ជាស្ថាបនិកបង្កើតអង្គការសមត្ថភាពផ្ដល់បានជួយពលរដ្ឋក្រីក្រក្នុងការផ្ដល់សេវាសុខភាពសម្រាប់ជនក្រីក្រលោកធ្លាប់ធ្វើការនៅក្នុងតួនាទីជាអគ្គនាយករបស់គណៈកម្មាធិការសម្របសម្រួលផ្នែកជំង
ACC ក្រៅពីនេះលោកក៏ធ្លាប់បានសិក្សាស្រាវជ្រាវឲ្យអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជនលើផ្នែកសិទ្ធិការងារក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងផ្នែកយុវជននិងការងារលោកក៏ធ្លាប់ធ្វើជាទីប្រឹក្សាឲ្យក្រុមហ៊ុនល្បីឈ្មោះម៉ាក H&M និងក្រុមហ៊ុន Gap តាក់ទងទៅនឹងការសិក្សាស្រាវជ្រាវសំទោសតាក់ទងទៅនឹងការសិក្សាស្រាវជ្រាវអំពីសិទ្ធិការងាររបស់កម្ពុជាក្រៅពីនេះទៀតលោកក៏ធ្លាប់ជាទីប្រឹក្សាឲ្យក្រសួងស្ថាប័នរបស់រដ្ឋនិងអង្គការសង្គមស៊ីវិលមួយចំនួនទៀតគេនៅចាំបានថាលោកបដិទ្ធកែមលីបានធ្វើយុទ្ធនាការ100រាត្រីនៃគ្រួសារខ្មែរប៉ុន្តែលោកមិនទាន់បានបញ្ចប់យុទ្ធនាការនេះនៅឡើយទេក៏ត្រូវឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ដែលលោកធ្វើបានតែត្រឹមតែ15រាត្រីតែប៉ុណ្ណោះយុទ្ធនាការនេះលោកបានចុះស្នាក់នៅជាមួយនឹងពលរដ្ឋតាមស្រុកស្រែចំការដោយផ្ទាល់ទោះពេលខ្លះលោកបានស្នាក់នៅផ្ទះរបស់ពលរដ្ឋក្នុងតំបន់ដាច់ស្រយាលរបស់ជនជាតិដើមភាគតិចដូចជានៅខេត្តមណ្ឌលគិរីរតនគិរីដើម្បីស្វែងយល់អំពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋចំពោះការស្លាប់លោកកែមលីប្រហែលជាមិនមែនជារឿងចម្លែកចំពោះលោកប៉ុណ្ណោះទេព្រោះលោកតែងតែនិយាយហើយថានៅពេលដែលលោកវិភាគម្ដងលោកមិនដែលគិតថាខ្លួនលោកនឹងមានជីវិតនោះទេពីព្រោះនៅក្នុងប្រទេសមួយដែលមានសម្បូរទៅដោយខ្លាច្រើនមានពស់វែកច្រើននិងមានឆ្លាមច្រើនលោកបានត្រៀមលិខិតឆ្លងដែនមួយមានទិដ្ឋាការ3ឬវីសា3ទី1បើសិនជាគេមិនសប្បាយចិត្តគេឲ្យនៅមន្ទីរពេទ្យទី2ទៅព្រៃសរនិងទី3ទៅ